រោងចក្រកាត់ដេរសម្លៀកបំពាក់ខ្វាន់ទុំត្រូវការជ្រើសរើសកម្មករកម្មការិនីផ្នែកផលិតកម្មប្រធានក្រុមដេរអ្នកចេះដេរនិងអ្នកមិនចេះដេរក៏ទទួលយកផ្នែកត្រួតពិនិត្យគុណភាពប្រធាន QC គ្រូបង្រៀនដេរប្រធានគ្រប់គ្រងផ្នែកវេចខ្ចប់ជាងម៉ាស៊ីនដេរនិងផ្នែកផ្សេងផ្សេងជាច្រើនទៀតធ្វើការសម្ភាសចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រពីម៉ោង7:00នាទីព្រឹកដល់ម៉ោង4ល្ងាចមានផ្ដល់ជូនអាហារថ្ងៃត្រង់មួយពេលប្រាក់ខែចាប់ពី260ដល់460ដុល្លារក្នុងមួយខែរួមនឹងអត្ថប្រយោជន៍ផ្សេងផ្សេងស្របតាមច្បាប់ការងារបងប្អូនដែលចាប់អារម្មណ៍អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ096 96 55 006 060 68 90 68 078 446 768 097 38 34 773សាកសួរបានក្នុងម៉ោងធ្វើការអាសយដ្ឋានអាគារ11ភូមិទូពង្រសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញសូមคลิกបន្តដល់បងប្អូនដែលកំពុងស្វែងរកការងារធ្វើឱកាសការងារពីរោងចក្រខ្វាន់ទុំត្រូវការជ្រើសរើសជាច្រើនផ្នែកជាច្រើនអ្នកបានទទួលដំណឹងនេះផង។